លោកឡាយជនចាស់ជូរីកម្ពុជាបានស្នើឲ្យរាជរដ្ឋាភិបាលកម្ពុជាផ្តល់សេវាព្យាបាលជំងឺដល់ឲ្យកថ្លៃដើម្បីគាំពារសុខុមាលភាពជូនមនុស្សវ័យចំណាស់ដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅលោកតាហែមច័ន្ទមានអាយុ70ឆ្នាំតំណាងឲ្យប្រជាពលរដ្ឋខេត្តបាត់ដំបងបានធ្វើការស្នើសុំឲ្យរាជរដ្ឋាភិបាលកម្ពុជានិងស្ថាប័នពាក់ព័ន្ធទាំងអស់ជួយគាំទ្រដល់ជនចាស់ជរាដែលគ្មានទីពឹងនិងទីទាល់ក្រនៅកម្ពុជាមានលទ្ធភាពទទួលបានថវិកាសម្រាប់ចិញ្ចឹមជីវិតនិងព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយឥតគិតថ្លៃដើម្បីព្យាបាលជំងឺប្រឈមនានាដូចជាជំងឺលើសឈាមទឹកនោមផ្អែមឈឺសន្លាក់និងវង្វេងជាដើមគោលការណ៍ទី1គឺខ្ញុំចង់បានប្រាក់សោធននិវត្តន៍ចំពោះជូនចាស់ចាស់គោលការណ៍ទី2គឺថាសូមឲ្យមនុស្សសុខភាពថែទាំមនុស្សចាស់បានដិតដល់ហើយមានកំណត់តែ1ខែម្ដងឬក៏3ខែម្ដងតាមកាលវេលាដែលហុចអោយបានឯកឧត្តមមុំប៊ុនធនអនុរដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានថ្លែងបញ្ជាក់ថាពាក់ព័ន្ធទៅនឹងការស្នើសុំនេះក្រសួងសង្គមកិច្ចមិនទាន់អាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបំពេញតម្រូវការជួនជនចាស់ជរានៅកម្ពុជាបានគ្រប់ទម្រង់នៅឡើយទេព្រោះថាសេចក្តីព្រៀងច្បាប់ស្តីពីការគាំពារមនុស្សនៅកម្ពុជានៅមិនទាន់បានអនុម័តប៉ុន្តែទោះជាយ៉ាងណាក្រសួងសង្គមកិច្ចបានធ្វើកិច្ចការងារនេះជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងផែនការនិងភាគីពាក់ព័ន្ធផ្សេងទៀតក្នុងការសិក្សាពីទុកលំបាកបញ្ហាប្រឈមនិងប្រមូលទិន្នន័យជនចាស់ជរានៅកម្ពុជាឲ្យច្បាស់លាស់ដើម្បីដាក់សំណើទៅរាជរដ្ឋាភិបាលឲ្យមានការគាំទ្រទៅដល់មនុស្សចាស់នៅកម្ពុជាឲ្យទទួលបានការថែសុខភាពការផ្ដល់អាហារូបត្ថម្ភនិងការផ្គត់ផ្គង់ជីវភាពរស់នៅផងដែរមែនតែនទៅកន្លែងនេះគឺអាដាមរដ្ឋមន្ត្រីបានជំរុញខ្លាំងគាត់ចង់ឲ្យចេញបានឆាប់កន្លែងនេះហើយយើងដែលជាមន្ត្រីជំនាញធ្វើការទាំងអស់គ្នានេះក៏យើងចង់ចេញឆាប់ដែរព្រោះយើងចង់ដោះស្រាយអ្វីដែលជាបញ្ហាប្រឈមហើយយើងបានជួបគ្នាច្រើនដងហើយជាពិសេសជាមួយនឹងថ្នាក់ដឹកនាំខាងគាំពារសង្គមហើយគាត់ក៏យកចិត្តទុកដាក់អញ្ចឹងទេយើងសង្ឃឹមថានឹងបានចេញនៅក្នុងពេលឆាប់ៗប៉ុន្តែសំខាន់គឺការរៀបចំនៅទិន្នន័យនិងឯកសាររបស់យើងហើយនឹងការសហការគ្នារវាងយើងក្រសួងសេដ្ឋកិច្ចរដ្ឋសុខផែនការហើយនិងអង្គការដៃគូអភិវឌ្ឍន៍ថ្លែងក្រោយបញ្ចប់សិក្ខាសាលាស្ដីពីការបង្ហាញលទ្ធផលនៃការសិក្សាស្រាវជ្រាវស្ដីពីតម្រូវការនិងបញ្ហាប្រឈមរបស់មនុស្សនៅកម្ពុជានៅថ្ងៃទី22ខែសីហានេះនៅភោជនីយដ្ឋានទន្លេបាសាក់2លោកទុំវីរានាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាបានលើកឡើងថាមនុស្សវ័យចាស់ភាគច្រើនចាប់ពីអាយុ60ឆ្នាំឡើងទៅប្រឈមនឹងជំងឺធ្លាក់ទឹកចិត្តខ្ពស់ដែលបណ្ដាលមកពីជំងឺរ៉ាំរ៉ៃក្នុងខ្លួនការបាត់បង់ការចងចាំនិងការផ្លាស់ប្ដូរឥរិយាបថដូចជាការនិយាយពីការស្លាប់ឬការផ្ដាច់ខ្លួនចេញពីអ្នកដទៃជាដើមដែលទាមទារឲ្យមានការយកចិត្តទុកដាក់និងថែទាំពីរាជរដ្ឋាភិបាលនិងអង្គការពាក់ព័ន្ធយោងតាមលទ្ធផលនៃការសិក្សាស្រាវជ្រាវបានឲ្យដឹងថាមនុស្សចាស់កំពុងជួបបញ្ហាប្រឈមដូចជាភាពក្រីក្រជំងឺដង្កាត់ផ្សេងផ្សេងកង្វះអាហារូបត្ថម្ភខ្វះការថែទាំសុខភាពខ្វះចំណេះដឹងនិងជំនាញជាដើមតេស្និកជនចិត្តមេត្រីព័ត៌មានជាតិដែលជម្រាបជូនដល់អ្នកខ្ញុំនៅថ្ងៃនេះដល់ទីបញ្ចប់អរគុណចំពោះការចំណាយពេលវេលាក្នុងការតាមដានទស្សនារបស់លោកអ្នកនៅវគ្គក្រោយសូមទស្សនាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិជាបន្ត